ចាប់ក្តីសម័យចាប់កណ្ដាលថ្ងៃព្រោះមិនចង់រស់នៅមួយថ្ងៃស៊ីមួយថ្ងៃ homeless people គេមិននៅតម្លៃដើម្បីកម្រៃតែតែទ្រាំនឹងសម្ដីគេមើងងាយពេកជ្រាយ ស្ដីបងប្អូនទាំងអស់គ្នាថ្ងៃនេះអាកាសធាតុយើងត្រជាក់បងប្អូនអញ្ចឹងគេមកធ្វើអឺស៊ុបកាទៀវស៊ុបអឺហូបម្ដងបងប្អូនថ្ងៃនេះព្រោះអីអឺតាមពិតទៅកាទៀវកាទៀវហ្នឹងគឺកាទៀវការ៉េយើងកាទៀវគេប្រើជាមួយនឹងស៊ុប cold soup បងប្អូនស៊ុបត្រជាក់ប៉ុន្តែយើងអាកាសធាតុយើងរៀងត្រជាក់ស្រាប់ហើយយើងអត់ហូបជាមួយនឹងអឺ ស៊ុបត្រជាក់ទេយើងជាមួយនឹងស៊ុបក្តៅហើយបន្លែយើងវិញគឺថាលាយរៀងគ្រប់មុខដែរបងប្អូនយើងធ្វើដើម្បីយើងចង់ញ៉ាំបន្លែដែរអញ្ចឹងណាOK ហើយនេះចិត្តរួចរាល់ហើយបងប្អូនមកឲ្យមកងាសាច់ហ្នឹងគឺចិត្ត2ម៉ោងជាងហើយហើយឥឡូវនេះបងប្អូនលទ្ធផលគឺយើងដាក់បន្លែចុងក្រោយទៅយើងលើកគឺអាចញ៉ាំបានតែម្ដង OK បងប្អូន។